នៅរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះបណ្ដាប្រទេសជាប់នឹងប្រទេសរុស្ស៊ីជាពិសេសគឺពួកប្រចាំប្រទេសបានកំពុងផ្ទុះអតិផរណានិងការខ្វះខាតដោយសារតែការបិទឧស្ម័ននិងប្រេងឥន្ធនៈនិងការដាក់ទណ្ឌកម្មទៅលើសារាចរសាច់ប្រាក់នៃរូបិយវត្ថុរបស់ធនាគារកណ្ដាលនៃប្រទេសរុស្ស៊ីហើយរុញឲ្យពួកប្រចាំប្រទេសកំពុងតែជួបហានិភ័យ នៅក្នុងនេះរុស្ស៊ីដូចជាមានមោទនភាពដោយសារតែរុស្ស៊ីពុំទាន់ធ្លាក់នៅហានិភ័យឬអនុភាពសេដ្ឋកិច្ចធ្ងន់ធ្ងរនោះទេនៅក្នុងដែលសេដ្ឋកិច្ចរបស់រុស្ស៊ីឈរជើងរឹងមាំនៅមុនសង្គ្រាមលើកទ័ពឆ្លៀនពៀនផ្ទុះឡើងនោះតែអ្នកសេតាវីទូយល់ស្របគ្នាថាអំឡុងចរន្តខែទឹកមុខទៀតនៅពេលដែលពួកប្រចាំប្រទេសទប់ទល់បាននៅការផ្គត់ផ្គង់ប្រេងឥន្ធនៈនិងឧស្ម័នដែលអាចរកច្រកចូលបានពីបណ្ដាប្រទេសផលិត
និយោគទុនរបស់ពួកប្រចាំប្រទេសនិងវិនិយោគទុនជនជាតិរុស្ស៊ីខ្លួនឯងបាត់បង់យ៉ាងធ្ងន់ធ្ងរមិនតែប៉ុណ្ណោះសេចក្តីរាយការណ៍បានដឹងថាអ្នកមានប្រាក់ស្រុកស្ដំនៃជនជាតិរុស្ស៊ីដែលសិតតែជាមហាសេដ្ឋីបានកំពុងវិចបង្វិចរត់ចេញពីប្រទេសទៀតផងដែលពួកគេមានប្រាក់ពី1លានដុល្លារឡើងទៅរហូតដល់ពាន់លានដុល្លារគឺប្រមាណជា 15,000 នាក់ពួកគេនឹងកំពុងតែចាក់ចេញពីប្រទេសរុស្ស៊ីទៅហើយនៅពេលនេះព្រោះបារម្ភខ្លាចតែរុស្ស៊ីមិនត្រឹមតែធ្លាក់ក្នុងសង្គ្រាមជាមួយអ៊ុយក្រែននោះទេគឺខ្លាចធ្លាក់ក្នុងសង្គ្រាមជាមួយនឹងអង្គការ NATO ទៀតផងដើម្បីជ្រាបបន្តទៀតសូមស្ដាប់ការប្រែសម្រួលបន្ថែមដោយក្រុម Seven Info ដែលមានដូចតទៅនេះសង្គ្រាមសេដ្ឋកិច្ចអឺរ៉ុបឈឺចាប់ថ្ងៃនេះរុស្ស៊ីឈឺចាប់ថ្ងៃក្រោយនៅទូទាំងអឺរ៉ុបនៅក្នុងពេលនេះលទ្ធផលនៃសង្គ្រាមរបស់រុស្ស៊ីប្រព្រឹត្តទៅលើអ៊ុយក្រែនគឺកំពុងតែបណ្ដាលឲ្យមាននៅបញ្ហាយ៉ាងខ្លាំងធនធានគីសវិងនៅអ៊ីតាលីកំពុងតែចិញ្ចឹមប្រជាពលរដ្ឋបន្ថែមមន្ត្រីរបស់អាល្លឺម៉ង់បាននិយាយនៅក្នុងការបន្ថយនៅការប្រើប្រាស់ម៉ាស៊ីនត្រជាក់ក៏ដូចជាម៉ាស៊ីនកម្ដៅនៅក្នុងរដូវរងាដោយរៀបចំនូវផែនការថ្មីនៅក្នុងការចាប់ផ្ដើមវិស័យធម្មពលខ្យល់ថ្មនិងឧស្ម័នធម្មជាតិការប្រើប្រាស់ទឹកភ្លើងទ្រង់ទ្រីធំនេះគឺកំពុងតែស្នើឲ្យមានការរកច្រកចេញនៃពន្ធផងដែរកំណត់ត្រាបានរកឃើញថាថ្មីថ្មីនេះទៀតតម្លៃរូបិយវត្ថុអឺរ៉ូបានធ្លាក់ស្មើនឹងតម្លៃរូបិយវត្ថុដុល្លារសហរដ្ឋអាមេរិកជាលើកដំបូងក្នុងរយៈពេល20ឆ្នាំមួយនេះដែលនេះជាការព្យាករណ៍ការធ្លាក់ចុះនៃសេដ្ឋកិច្ចគឺកំពុងតែរះឡើងហើយសម្ពាធមួយចំនួនបានបង្ហាញជាសញ្ញានៃលទ្ធភាពនេះហើយវាមានក្រុមឡើងត្រូវបានរាយការណ៍ផងដែរថាមានដំហើយចុះនៃការប្រព្រឹត្តនៃឧស្ម័នធម្មជាតិការបង្កនៅវិបត្តិធម្មពលនៅអឺរ៉ុបនិងការកើនឡើងនៃសេដ្ឋកិច្ចធ្លាក់ចុះដែលត្រឡប់មកវិញដូចជាសេដ្ឋកិច្ចក្នុងអំឡុងពេលដែលកើតមាន COVID-19ទន្ទឹមនឹងនេះដែរការចំណាយធម្មពលខ្ពស់ដែលបង្កឡើងដោយសង្គ្រាមកំពុងផ្ដល់ប្រយោជន៍ដល់ប្រទេសរុស្ស៊ីដែលជាអ្នកនាំចិញ្ចឹមប្រៃនៅស្មានធម្មជាតិដ៏ធំបំផុតមួយដែលធនាគារកណ្ដាលមានបទពិសោធន៍យូរឆ្នាំកំពុងតែរងនៅទណ្ឌកម្មរបស់លោកខាងលិចក៏ដោយក្តីក៏ប៉ុន្តែពួកគេបាននិយាយអំពីស្ថិរភាពនៃតម្លៃរូបជាលុយរបស់ពួកគេនិងអតិផរណាដាច់ដោយឡែកអំពីវិស័យសេដ្ឋកិច្ចទោះជាយ៉ាងណាក៏ដោយក្តីក្នុងរយៈពេលវែងសេនពីទូបាននិយាយថាប្រទេសរុស្ស៊ីអាចនឹងព្យាមិនរួចនៅក្នុងការដួលរលំទាំងស្រុងនិងបង់ថ្លៃយ៉ាងធ្ងន់ធ្ងរសម្រាប់សង្គ្រាមដោយសារតែការបាត់បង់ការវិនិយោគនិងប្រាក់ចំណូលទាបសម្រាប់ប្រជាជនរបស់ពួកគេបញ្ហាប្រឈមដ៏សំខាន់បំផុតរបស់អឺរ៉ុបក្នុងរយៈពេលខ្លីវាពិតជាកើតមានហើយគឺអតិផរណាដល់ទៅ 8.6% ហើយនៅរដូវរងានេះអាចនឹងខ្វះខាតធម្មពលគ្រីបមួយនេះនឹងពឹងផ្អែកលើឧស្ម័នធម្មជាតិរុស្ស៊ីហើយតម្លៃធម្មពលកាន់តែខ្ពស់កំពុងហូរចូលទៅក្នុងរោងចក្រដែលជារោងចក្រស្បៀងអាហារនិងតាក់ទិនជាមួយនឹងវិស័យប្រេងឥន្ធនៈហើយភាពមិនប្រកបប្រជាក៏អាចកើតមាននៅលើវិស័យធម្មពលផ្សេងទៀតក៏ដូចជាវិស័យដែកថែបនិងកសិកម្មឥឡូវនេះមូការៃបេស្ទើការដានៀឡានដែលជារោងចក្រដោះគោដ៏ធំបំផុតមួយដូចនៅអាល្លឺម៉ង់មូការៃបេទេសការដានៀឡានដែលជាក្រុមហ៊ុនទឹកដោះគោដ៏ធំមួយរបស់អាល្លឺម៉ង់នៅខាងក្រៅទឹកដីមូនិកបានកំពុងស្តុកទុកនៅប្រេងចំនួន 44,000 ហ្គាឡុនដើម្បីអាចធ្វើឲ្យពួកគេនៅតែមានដំណើរការនៅក្នុងការរំងាស់មេរោគទឹកដោះគោហើយនឹងបន្តឲ្យវាមានលក្ខណៈត្រជាក់បើសិនជាឧស្ម័នធម្មជាតិក៏ដូចជាអគ្គិសនីត្រូវបានមានបញ្ហាកាត់ផ្ដាច់នោះ
គេមានការប្រយុទ្ធបារម្ភថាបើសិនជាមិនអាចបង្ការឬក៏មានចំណាត់ការក្នុងការដោះស្រាយបញ្ហាទឹកដោះគោនេះនោះទេគឺថានៅពេលដែលមានការបិទដំណើរការអ្វីមួយវានឹងអាចធ្វើឲ្យអាឡម៉ង់ថ្លៃទៅជាមហាសមុទ្រនៃទឹកដោះគោដោយសារតែទឹកដោះគោនឹងមិនអាចផលិតបានហើយកសិករក៏នឹងមិនមានប្រាក់ចំណូលផងដែរនៅបារាំងអណោះវិញប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងបាននិយាយថារដ្ឋាភិបាលរបស់លោកគឺកំពុងតែសន្សំសំចៃធម្មពលដូចជាការប្រើប្រាស់នៅក្នុងពេលថ្ងៃនិងពេលយប់ដោយពិចារណាដិតដល់ជាខ្លាំងមន្ត្រីអាឡម៉ង់បានអង្វរករឲ្យប្រជាជននិងក្រុមអាជីវកម្មត្រូវតែសន្សំសំចៃការប្រើប្រាស់ធម្មពលមួយនេះហើយកាត់បន្ថយការប្រើប្រាស់នៅម៉ាស៊ីនកម្ដៅឬម៉ាស៊ីនត្រជាក់នៅអាគារសាធារណៈទៀតផងឥឡូវនេះគម្រោងយករវាងរុស្ស៊ីនិងអាឡម៉ង់ Nord Stream 1ត្រូវបានគេមានការភ័យខ្លាចថាវានឹងមិនអាចចាប់ផ្ដើមដំណើរការម្ដងទៀតទៅវិញនោះទេដែលអាឡម៉ង់គឺជាអ្នកនាំចូលនៅស្មារតីធម្មផលរបស់រុស្ស៊ីសេតវិទូរបស់ Eurozone នៃធនាគារ ING ឈ្មោះថា Kastan Basaski បានមើលឃើញអំពីការធ្លាក់ចុះនៃសេដ្ឋកិច្ចនៅចុងឆ្នាំមួយនេះដែលតាក់ទងជាមួយនឹងការទិញធម្មពលកំណើនសេដ្ឋកិច្ចក្នុងរយៈពេលវែងនៅអឺរ៉ុបលោកថាពឹងផ្អែកជាមួយនឹងដំណោះស្រាយរបស់រដ្ឋាភិបាលដោះស្រាយទៅលើការវិនិយោគធំធំជាចាំបាច់ជាពិសេសក្នុងអន្តរការទៅរកសេដ្ឋកិច្ចដែលពឹងផ្អែកទៅលើធម្មពលកែច្នៃឡើងវិញលោកថាបើសិនជាគ្មានការវិនិយោគបើគ្មានរចនាសម្ព័ន្ធកែប្រែនោះទេរឿងមួយចុងក្រោយដែលនោះគឺថាសង្ឃឹមថាអ្វីគ្រប់យ៉ាងវានឹងអាចដំណើរការដូចពីមុនប៉ុន្តែតើវាអាចដែរឬទេនៅក្នុងគណៈដែរអឺរ៉ុបកំពុងតែរងនឹងការឈឺចាប់បន្តិចបន្តួចនៅក្នុងពេលនេះរុស្ស៊ីកំពុងតែមានស្ថិរភាពនៅក្នុងអត្រាប្តូរប្រាក់រូបិយវត្ថុរូបរបស់ពួកគេស្តុកទីផ្សារហ៊ុនក៏ដូចជាអតិផរណាគឺទទួលបានការអន្តរាគមន៍យ៉ាងពេញលេញពីរដ្ឋាភិបាលតែម្ដងរដ្ឋរុស្ស៊ីគឺកំពុងតែស្វែងរកអ្នកទិញបន្ថែមទៀតពីតំបន់អាស៊ីគណៈដែរអតិថិជននៅតំបន់ភាគខាងលិចបែរខ្នងដាក់រុស្ស៊ីបានចាំមេរៀននៅក្នុងតន្តកម្មឆ្នាំ2014នៅពេលដែលគេកាត់យកតំបន់ឧបទ្វីបគ្រីមៀជារបស់ខ្លួនគឺថាវិមានក្រំឡាស់បានកសាងនៅសេដ្ឋកិច្ចមួយដែលរក្សាតម្លៃបំណុលទាបហើយជំរុញឲ្យក្រុមហ៊ុនរកប្រភពផ្នែកដីតីនិងម្ហូបអាហារដោយសាងសង់នៅក្នុងសំណង់ផលិតផលជាតិរបស់ខ្លួនទោះបីជាអាជីវកម្មរបស់បរទេសដូចជា IKEA បានបិទហើយរុស្ស៊ីបានបន្ធូរបន្ថយបំណុលរបស់បរទេសរបស់ខ្លួនជាលើកដំបូងក្នុងរយៈពេលជាង1សតវត្សមកហើយក៏ដោយក៏ក្រុងមូស្គូមិនទាន់មានអារម្មណ៍ថាវិបត្តិសេដ្ឋកិច្ចកំពុងតែមកដល់ខ្លួននោះទេសេវីទូបាននិយាយថាអត្រាប្តូរប្រាក់អឺរ៉ុបគឺឥឡូវនេះវាមានសក្តានុពលខ្លាំងជាងមុនសង្គ្រាមទៅទៀតការធ្លាក់ចុះអតិផរណាគឺបង្ហាញនៅរូបភាពបោកបញ្ឆោតហើយច្បាប់ដែលតាក់ទងជាមួយនឹងការរារាំងលុយមិនឲ្យចាក់ចេញពីប្រទេសរុស្ស៊ីនិងបង្ខំឲ្យអ្នកនាំចេញឲ្យផ្លាស់ប្តូរការទូទាត់សាច់ប្រាក់ជារូបិយវត្ថុរ៉ូបគឺវាជាទម្រង់មួយនៃការបន្លំអត្រាប្តូរប្រាក់ផងដែរលោកបានលើកឡើងថាពាក្យថាអតិផរណាទៀតនេះគឺដោយសារតែតម្រូវការថយចុះទៅវិញនោះទេនេះគឺជាការបាត់បង់ទំនិញភាគខាងលិចលោកនិយាយថារុស្ស៊ីអាចនឹងមានបញ្ហាជាមួយនឹងការវិនិយោគបរទេសជនជាតិរុស្ស៊ីប្រមាណជា 2.5 លាននាក់ត្រូវបានជួលឲ្យធ្វើការដោយក្រុមហ៊ុនជាម្ចាស់បរទេសឬគេហៅថាក្រុមហ៊ុនចម្រុះក្នុងឆ្នាំ2020ហើយបើសិនជាអ្នកផ្គត់ផ្គង់ពិចារណាការងារច្រើនដល់ទៅ5លានកន្លែងឬក៏ 12% នៃការងារសរុបនោះគឺគេពឹងផ្អែកទៅលើកម្លាំងវិនិយោគបរទេសនេះហើយក្រុមហ៊ុនបរទេសមុខជានឹងប្រើប្រាស់គោលនយោបាយការពារនិយមដើម្បីការងាររបស់ពួកគេផងដែរនោះលោកថានៅពេលនោះហើយសេដ្ឋកិច្ចរបស់រុស្ស៊ីនឹងមានផលិតភាពតិចតួចដែលវាអាចនឹងនាំមកនូវការធ្លាក់ចុះនៃប្រាក់ចំណូលពិតជាមធ្យមដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info